ំញ៉ាំក្តាមអត់ឆ្ងាញ់ណាស់លោកប្តីខ្ញុំអ្នកធ្វើឆ្ងាញ់ណាស់មកទឹកម្ទេសក៏ឆ្ងាញ់ទៀតអើយអានណាស់ខ្ញុំនឹងប្រឡាក់ក្តាមនេះឲ្យមើលទៅឆ្ងាញ់ហ្មងឲ្យឆ្ងាញ់ហើយជាមួយញ៉ាំមើលទៅឆ្ងាញ់បែបណាវិជេងអំបិលហើយអានេះទឹកដើម្បីដាក់ក្តាមនោះឲ្យវាងាប់ទៅលាក់បាទលាក់ក្តាមបាទណាតែទីនេះទាំងចាប់ដាក់មើលឥឡូវយើងចាប់ដើមនេះក្តាមយើងប្រឡាក់នេះហើយចាប់ទៅអូនសិនចូលចោលវាហុលចាប់វាហើយដើម្បីនេះនេះក្របមានអំបិលហើយយើងចាក់វក់ខាងទីទៀតអូស្អោវិជេងអានេះក្រូចឆ្មាក្រូចឆ្មាច្បាច់មកចូលគ្នាច្បាច់ដាក់ចានចាប់កូនជេងមិនបាច់វាអូវាធំមកបាច់វាឲ្យវាមើលទៅវាជូរហើយស្រួលយើងប្រឡាក់វាបាច់នេះទេណាបាច់វាបែកណាណៃមកដើមឡើយយេ